ថ្ងៃនេះសូមធ្វើបបាកូនបើមួយមើលទៅរៀនមិនចេះអីទេចេះអាញ៉ៃស្រីបើនិយាយទៅស្រីវិញខ្ញុំមិនសុំចាញ់វាអស់សំណែនណាចាំមើលស្អីឲ្យនិយាយកាត់អត់ចាំមើលធ្វើបាបវាប៉ណ្ណឹងបានហើយអូអស់សំណែនណាអុយទៅច្បាច់មួយសិនណែអូនហើយទៅណាហើយមាននឹងអត់ប្រហែលថ្ងៃហ្នឹង Facebook គេល្បីអស់ពីរឿងមួយទៅរឿងមួយអស់ពីរឿងមួយទៅរឿងមួយបងនីកូហើយនឹង BC មិនតាន់ចូលល្បីផងឥឡូវមកល្បីរឿងមួយទៀតស្រុកយើងផ្លៃផ្លៃរហូតហ្មងណាឥឡូវមកល្បីចែមួយប៉ាក់ម៉ាស់ live video ជេបងពេជ្រសុលកាអញអ្នកតាមណានចង់ឈួតអាសូតាមនុស្សមិនស្គាល់គ្នាមនុស្សរស់នៅជាមួយគ្នាចិត្តរាប់លានឆ្នាំណាមកហែកគេគ្នាពេញ Facebook អញដូចចឹងដល់អញយល់ណាអញប្រាប់ហើយបើសិនជាកូនអញវិញអញមូសិលជាតិតអត់ដាច់ហ្នឹងណានឹងកូនតាញឧទាហរណ៍អញខឹងណាស់វើយយើងខ្មែរដូចគ្នាយើងចេះសម្របសម្រួលគ្នាទៅវិញទៅមកទៅអាអាGood morning, ប្រក្មេងណែហូបទឹកសុបក្លៀនតោម៉េចទឹកសុខលៀនកោអូនធ្វើអត់ឆ្ងាញ់មែនបើធ្វើអត់ឆ្ងាញ់ទេយំណាស់អូនចាក់ឲ្យឆ្កែស៊ីសូមអរណាស់ទាំងអស់គ្នាចុច like page ខ្លោបជន់ដើម្បីទទួលបានវីដេអូសាច់សាច់ជាប្រចាំថ្ងៃ